ប្តីយកប្រពន្ធមួយទៀតអត់មានការសុំអនុញ្ញាតពីប្រពន្ធដើមណាពាក់ព័ន្ធនៅរឿងប្តីប្រពន្ធនេះច្រើនហ្មងហុកគុំវាដូចម្តេចដែរហើយប្រពន្ធដើមសំលេងបានឬក៏អត់ក្នុងករណីហ្នឹងហើយប្តីខុសឬអត់ដែលយកប្រពន្ធគេអត់ដឹងយ៉ាងសុំអត់គេអនុញ្ញាតអញ្ចឹងណាសត្វផងនឹងសំណួរទី 1 ថាអ៊ីស្លាមអនុញ្ញាតឲ្យបរិយ័យប្រពន្ធរហូតដល់4ណាបាទនេះសួរថាតើការរៀបអាពាហ៍ពិពាហ៍ជាមួយនឹងភរិយាទី 2បាទឬក៏ទី 3ឬក៏ទី 4ចាំបាច់ត្រូវសុំការអនុញ្ញាតពីភរិយាខាងដើមក៏ត្រូវអត់យើងពិនិត្យមើលថាដំបូងគឺចង់ពិនិត្យថាចង់មកជាក់ថាការដែលអ៊ីស្លាមអនុញ្ញាតឲ្យយកប្រពន្ធលើសពី 1នេះអ្នកខ្លះបងប្អូនយើងខ្លះក៏នៅតែយល់ច្រឡំថាហាក់ដូចជាអ៊ីស្លាម ប្រើអាយ៉ាបុពុនលើសពី 1ហើយដូចជាកតាបកិច្ចក៏បងប្អូនអ៊ីស្លាមបងប្អូនមិនអ៊ីស្លាមមួយចំនួនក៏យល់ថាអាចយល់ច្រឡំថាបរិយ័យអ៊ីស្លាមទាំងអស់សុទ្ធតែមានប្រពន្ធបួនករណីនេះក៏អត់ត្រឹមត្រូវយ៉ាងនេះយើងបានលើកថានេះជាការអនុញ្ញាតចំពោះអ្នកដែលមានលទ្ធភាពអ្នកដែលមានលទ្ធភាពនៅក្នុងកូរ៉ានអល់ឡោះស៊ុបឡាបានមានបន្ទូលថាហ្វឹងកេហូម៉ាតាបាលកុំមីនានិសាអ៊ីមាស្នាវ៉ាទូឡាសវ៉ារុបាហ្វៃន
ដល់អ្នកពេញចិត្តពីរអ្នកបីអ្នកឬបួនអ្នកប៉ុន្តែអល្លោះសម្រាប់បានបញ្ជាក់ប្រាប់ថា fa in khiftum alla ta'dilu ប្រសិនបើអ្នកគ្មានបើអ្នកបារម្ភខ្លាចថាមិនអាចធ្វើឲ្យយុត្តិធម៌រវាងភរិយាទាំងនោះបានបាទ fawahida ឬអាចរៀបការជាមួយស្ត្រីតែម្នាក់បានហើយករណីនេះអញ្ចឹងត្រង់កន្លែងនេះបាននេះថាកូរ៉ានបើយើងពិនិត្យមើលនៅក្នុងគម្ពីរអ៊ីស្លាមមានតែនៅក្នុងគម្ពីរសាសនាមានតែគម្ពីរនៅក្នុងអ៊ីស្លាមទេដែលជំរុញឲ្យបារម្ភថាដែលមានរំលឹកថាបរិសុទ្ធរៀបការត្រឹមតែប្រពន្ធមួយបានហើយបើសិនមកគ្មានសមត្ថភាពគ្មានលទ្ធភាពបាទអញ្ចឹងអ៊ីស្លាមគឺជំរុញថាប្រសិនបើបរិសុទ្ធជាប្តីហើយគាត់រៀបការបានស្ត្រីភរិយារបស់គាត់ជាមនុស្សល្អហើយគឺគាត់អាចគ្រប់គ្រងនឹងភរិយារបស់គាត់គាត់មើលថាពុទ្ធាការយកប្រពន្ធច្រើនបន្ទុកច្រើនហើយនៅក្នុងអាយត្តមួយទៀតអល្លោះសម្រាប់ប្រាប់ថាវ៉ាលសនៅក្នុងខ្ញុំអត់បាននឹកអាយត្តនោះអល្លោះសម្រាប់ប្រាប់ថាអត្តន័យរបស់វាថាពួកអ្នកនឹងមិនមានលទ្ធភាពធ្វើយុត្តិធម៌រវាងភរិយារបស់ពួកអ្នកទេបើទោះជាអ្នកប្រឹងប្រែងយ៉ាងណាក៏ដោយជាផ្នែកតាមអាយត្ត2នេះគឺបញ្ជាក់ប្រាប់ថាការធ្វើយុត្តិធម៌រវាងភរិយាចំពោះអ្នកដែលមានភរិយាច្រើនឬភរិយានឹងភរិយាគឺជារឿងលំបាកលំបាកអញ្ចឹងអានឹងទុកអ្នកដែលមានលទ្ធភាពគឺគាត់អនុវត្តប៉ុន្តែមនុស្សជាច្រើនគឺអត់មានលទ្ធភាពទេករណីមនុស្សជាច្រើនអត់មានលទ្ធភាពទេបាទអញ្ចឹងសួរថាអ៊ីស្លាមតម្រូវឲ្យសុំការអនុញ្ញាតអត់ចំពោះអ្នកដែលមានលទ្ធភាពយើងនិយាយថាអ្នកដែលគ្មានលទ្ធភាពហើយគាត់ទៅរៀបការជាមួយស្ត្រីទី2ករណីគឺគាត់មានបាបកម្មព្រោះថាជួនកាលបន្ទុកមួយគាត់រ៉ាប់រងអត់បានផងគាត់ទៅថែបន្ទុកមួយទៀតករណីគាត់មានបាបកម្មតែអ្នកដែលមានលទ្ធភាពគឺអ៊ីស្លាមមិនដាក់ការអនុញ្ញាតថាមិនដាក់ជាលក្ខខណ្ឌថាត្រូវតែសុំការអនុញ្ញាតពីភរិយាខាងដើមមួយទេគឺគាត់មានសិទ្ធិករណីគឺគាត់មានសិទ្ធិប្រសិនបើគាត់មានលទ្ធភាពបាទហើយនៅក្នុងករណីថាតើភរិយានឹងគាត់អាចសំឡេងបានអត់ករណីនឹងគាត់ថាគាត់ដឹងក្រោយមកគាត់ដឹងថាស្វាមីរបស់គាត់ទៅមានស្រីផ្សេងរៀបការជាមួយស្ត្រីផ្សេងកាន់ឥស្លាមគឺជំរុញឲ្យស្ត្រីជាភរិយាដើមគឺគាត់មានការអត់ធ្មត់ប្រសិនបើប្តីរបស់គាត់បានបំពេញកាតព្វកិច្ចចំពោះគាត់គឺគាត់មានការអត់ធ្មត់ប៉ុន្តែនៅក្នុងករណីខ្លះថាប្រសិនបើគាត់មានការប្រច័ណ្ឌខ្លាំងគាត់មិនអាចទ្រាំរួមរស់ប្តីដែលមានប្រពន្ធច្រើនបានករណីដែលគាត់មិនសប្បាយចិត្តលើរឿងហ្នឹងហើយធ្វើឲ្យគាត់រស់នៅដោយអត់សប្បាយចិត្តពិបាកចិត្តរហូតករណីនេះគឺគាត់អាចមានសិទ្ធិប្រសិនបើលើបញ្ហាហ្នឹងគាត់មិនបដិសេធច្បាប់អល់ឡោះសុវឡាទេប៉ុន្តែដោយសារហេតុផលផ្ទាល់ខ្លួនរបស់គាត់មានការប្រចាំខ្លាំងគាត់មិនអាចទ្រាំចាករណីគឺគាត់មានសិទ្ធិសំឡេងប៉ុន្តែសាសនាវិទូអ៊ីស្លាមជាច្រើនគឺគាត់ថាចាត់ទុកថានេះមិនមែនជាហេតុផលដែលប្តីរៀបការទី2មិនមែនជាហេតុផលដែលអនុញ្ញាតឲ្យស្ត្រីសំឡេងទេប៉ុន្តែប្រសិនបើគាត់ដូចយើងលើកមិនថាគាត់អត់សប្បាយចិត្តគាត់ដឹងថានេះជាច្បាប់អល់ឡោះសុវឡាប៉ុន្តែគាត់រស់នៅធ្វើម៉េចគាត់មានការប្រច័ណ្ឌខ្លាំងគាត់មិនចង់ចែករំលែកស្វាមីរបស់គាត់ករណីនេះគឺគាត់សុំការលែងដែរប៉ុន្តែករណីយើងគិតថាប្រសិនបើគាត់មិនអាចទ្រាំបានគាត់រស់នៅតែពិបាកចិត្តចឹងរហូតគឺគាត់អាចធ្វើបានប៉ុន្តែមុននឹងធ្វើប្រការនេះគឺគាត់ឥស្លាមជំរុញឲ្យគាត់គឺមានការអត់ធ្មត់បាទ